បាទយើងមកដល់កន្លែងចតឡានហើយតោះយើងចេញដំណើរទៅទីសាលបងជីអានេះឯងបាទសកម្មភាពមុនឡើងអូអូខ្លាំងណាស់តោះតោះអត់ខ្លាចអត់ខ្លាចបើកវាទៅហើយ let's go បាទចាំមើលសកម្មភាពបាទពេលដែលយើងជីហើយបាទមានអារម្មណ៍យ៉ាងម៉េចតោះមិនដែរបងមានអារម្មណ៍មិនដែរបងមើលសក់អត់ឡើងឯងមើលសក់ហ្នឹងបាទពេលនេះសុភមនារីក៏បានទៅមុនហើយបាទនៅសុភមបរោះមកហើយវែងមែនទែនបាទជីគឺព្រឺព្រួយហើយគឺយូរទៀតបាទវែងយ៉ាងហ្នឹងវែងយ៉ាងហ្នឹងតើទៅជីហើយមានអារម្មណ៍មិនណាសំភារហ្នឹងមានអារម្មណ៍ថាដូចចង់បើកថ្មជីវិតមិនខ្ចឹងនេះមែនសាកថ្មជីវិតទេសួរបងប្អូនបងប្អូនបាទថ្ងៃនេះក៏មានដំណើរកំសាន្តថ្មីទៀតហើយបាទគឺយើងទៅ King Dominion បាទដោយសារតែមួយឆ្នាំគឺគេ free ticket ឲ្យទៅម្ដងអញ្ចឹងថ្ងៃនេះទៅ whole family បាទហើយបាទក៏មានបងប្អូនច្រើនចាំនៅក្នុងស្រាប់ដែរតោះទៅទស្សនាទាំងអស់គ្នា let's go បាទឥឡូវនេះយើងចុះ highway ហើយបាទគឺធ្វើដំណើរទៅតាមផ្លូវនេះបាទ I-64 WestYou will arrive at your destination. Hi, King's Dominion. Wee! Nè, trọng chôl. Trọng chôl hả? You have arrived. Bằng hai, xong bất hơi kê mơ. Thank you. Nụ nọ mà. Khơi phi chồng ngay hai. Bật đáy nhóm mặt chi hà năng tê mà.ទៅអាខ្ពស់ចឹងទៀតបាទយើងមកដល់កន្លែងចតឡានហើយតោះយើងចេញដំណើរទៅទីចំម៉ោង12ហើយទីនឹងអត់សូវសម្បូរមនុស្សថ្ងៃនេះមានមនុស្សស្ដោតទេបាទឆ្នាំមុនអូមែនស្ទះបាទស្ទះចរាចរណ៍បាទជិះតរំដល់មកដល់នេះ1ម៉ោងហើយនេះបាទនៅចិត្តសោះបានគឺយើងមកដល់កន្លែងពិនិត្យសម្បត្តិដែរគឺថ្ងៃនេះបាទឆ្នាំនេះគឺស្ងាត់ជ្រងំបាទអត់មានអ្នកចាំឡាញទេតែស្ទះចរាចរណ៍បាទអញ្ចឹងក៏យើងដើរចូលផ្លុកបណ្ដោយបាទងាយស្រួលលឿនលឿនតាបាទនេះមកហើយមកហើយអើកណ្ដាស់នេះបាទគឺថាសាលបងជីអានេះឯងបាទរត់តាខ្ពស់ខ្ពស់អញ្ចឹងណែមើលផ្លូវកាច់កង់ងាកងក់បាទកាលពីឆ្នាំមុនខ្ញុំសាកល្បងជីម្ដងឲ្យគាត់ថាអត់បានត្រៀមខ្លួនអញ្ចឹងទៅក៏
បាទរៀងភ័យបាទឥឡូវសាក់ជីម្ដងទៀតមកភ័យដល់អាលឹកមុនអត់បាទប៉ណ្ណាមុននឹងជីបាទយើងទៅរស់ស្រស់ស្រូបអាហារឲ្យបានឆ្អែតបាទពេញកម្លាំងសិនបាទនេះចាជីមួយខ្ញុំហ៎អត់ទេវាណយបោសៃកាទីទីកាំងបែបងអញ្ចឹងផងអឺអាចចូលមកលេខទូអូអានេះមកចាក់កាក់ទៀមបាត់ពួរបាត់ពួរយ៉ាបាទអញ្ចឹងយើងមកដល់កន្លែង scan ម្ដងទៀតហើយបាទផលិតសំបុត្រម្ដងទៀតដោយសារយើងចូលកន្លែងអាហារដ្ឋានញ៉ាំអីបាទអញ្ចឹងអ្នកអត់មានសំបុត្រគឺអត់អាចចូលបានទេបាទនេះយើងត្រូវបង្ហាញសំបុត្រគេមានសាច់ក្រកមានសាច់ជ្រូកមានមានមនុស្សតែម្នាក់តាជ្រូកខ្វៃអត់មានជ្រូកខ្វៃទៀតមានបកងទៀតមានបកងវ៉ាវបាទថ្ងៃនេះអត់ទាស់បាទមានបកងប៉ាថាមានជ្រូកខ្វៃមានបកងមានទាខ្វៃមានមឹកមានអីខ្ញុំទៅរកមើលមកមានមែនអត់បាទព្រោះឆ្នាំមុនមកមានតែ burger មានតែ hot dog មានតែអីហ្នឹងមានសាឡាត់មានអាឡឹកមានអីហ្នឹងមកណែប៉ាន់ញ៉ាំបងអ្នករុញមិញបាទនេះមកហូបគេបាទhow again coleslaw oh ai chan ni mac and cheese oh cheese oh mac and cheese oh nine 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 oh cho bạn ơi ở khơi bọc ong ở khơi chục quay phân nèចាំសូប៉ាប៉ាកណាជុំខ្វៃហ្នឹងនេះយើងញ៉ាំអីរួចហើយអញ្ចឹងក៏បន្តដំណើរបាទតទៅទៀតដើម្បីទៅរកជីស roller coaster ឬក៏ជីសអីផ្សេងផ្សេងជាច្រើនទៀតបាទហើយក៏ថ្ងៃនេះក៏ល្អដែរបាទដល់កាត់មិញហ្នឹងគឺអត់សូវមានឡាញមនុស្សច្រើនឈរចាំដោយលើកមុនទេអញ្ចឹងយើងចង់ជីសអីបានច្រើនអូខេបាទនេះបាទហើយអត់នាំ MC ក្មេងមកផងថ្ងៃនេះ MC ក៏ធ្វើការអូធ្វើការអូខេអត់អីអញ្ចឹងYeah.
បាទនេះសិតតែឯកឧត្តមលោកជំទាវហើយបាទក្នុង stroller នេះបាទមិនធម្មតាទេបាទឋានៈមិនមែនត្រឹមតែផ្កាយ4ផ្កាយ5ទេចូលលក្ខណៈផ្កាយពេញមេឃទៅឯកឧត្តមនេះអីណាបាទអូវ៉ាវជើងចង់ផុតដែរបាទចង់ខុសខ្នាតដែរចង់តរាធំយ៉ាងហ្នឹងបាទហើយកូនមាសនេះក៏ខ្វាយបាទថ្ងៃនេះកាសធាតហ្នឹងក៏ល្អដែរបាទចង់ឃ្លៀងហើយប៉ុន្តែបានប៉ុណ្ណឹងល្អកុំឲ្យឃ្លៀងចុំចាយមានកថែនឹងសំឡាណាចាំចេញឲ្យមកកាត់ហោដាណាយកកដាស់ជូតចេញមកដាក់មុខអត់ហោមុខអត់ឃើញទេមើលអេងងាប់យើងជិះអារន្ធត់ញាប់ញ័រតែជិះក្បាលហោះទៀបញិចកូនក្មេងទេហើយគិតថាយើងនឹងក្មេងហ៎តើតំណងនេះយើងនឹងក្មេងហ៎សកម្មភាពមុនឡើងមើលអូអូខ្លាំងណាស់តាតាអត់ខ្លាចអត់ខ្លាចហើយជិះមើលសកម្មភាពចុះមកវិញចុះចាំមើលវាចុះមកដែរហើយនេះក៏ជីកខ្លាផងដែរហ្នឹងហើយនេះមានខ្លាមានតោមានជុំគ្នាឆ្នាំនេះគឺទលាមែនទេយើងថាចូលត្រីជីកបានហ្មងមកអត់ចាំបាច់ចាំឡាញវិញដូចឆ្នាំមុនទេហើយផ្លូវឡើងគេឲ្យយើងឡើងទៅជូតតិចគឺយើងអត់ចាំបាច់វាងតាមឡាញកាច់កុំនេះឡើងអរេស្នាយើងចាប់ដៃគ្នាតោះ let's go okay ឡើងហើយបងប្អូនហើយនេះគេ transfer មនុស្សម្នាក់ទៀតអូនោះមើលឃើញតោះហើយដងអ៊ីថាជីឡានអាមុខអត់តលាក់អត់ពលអត់តាមជីអាមុខដូចស្អាតកាលណាយើងគួរទៅបើវាជះទៅអ្នកក្រោយអូខ្យាក់ស្រួលបាទហើយនេះក៏អ្នកកាន់កាមេរ៉ានេះបាទត្រៀមឲ្យមើលចុះមកវិញបងធ្លាប់ជីប៉ុន្មានដងហើយជីបានម្ដងគុតម្ដងគុតហ្នឹងអាខ្ពស់ជាងហ្នឹងឬក៏អាប្រហែលហ្នឹងអានោះខ្ពស់ជាងហ្នឹងខ្ពស់ជាងហ្នឹងទៀតបាទខ្ពស់ជាងអូហេនស្នាគេថាគេរកអាខ្ពស់ជាងហ្នឹងអូខេអាខ្ពស់ជាងហ្នឹងមានតើនៅខាងមួយទៀតហ៎ចាំចេញមែនទេយើងជីបដាទៅអូបាទនោះខ្ពស់នោះមើលពីនេះឃើញអាខ្ពស់ជាងហ្នឹងហ៎
អីមានជីអាមុខមានសាឡុងជាក្រោយមានកៅអីទៀតកៅអីនោះគ្នាសោះហ្នឹងអានេះជីអាមុខមានតែផ្លូវតែមានតែឡុកឡុកចាំ4ណាហើយតក់មួយជីលើដបូលនេះជិះពូម៉ាគេធំធំហ្នឹងហ៎ពូម៉ាបងឯងធំធំហ៎ស្រួលរកគេជួយបងឯងយើងណាបកករឿងណាបងបីណានេះណាបងអូអត់ទេនេះដោយសារតែមានស្ចាំដល់គេរត់ធំធំនេះស្រួលជួយបាំងពេលឡើងដល់នោះវាតែផងដែរបាទឥឡូវនេះដល់វេនយើងហើយបាទបន្ទាប់ពីរងចាំរយៈពេលប្រមាណជា82នាទីបាទឥឡូវនេះគេកំពុងតែបាទសារ៉េសរងបាទបើកវាទៅហើយ let's go បាទហើយចំពោះយើងមានកាមេរ៉ាមាន GoPro មានអីគេអត់ឲ្យយើងថតទេមានកាបូបមានអីគេយើងយកដាក់ក្នុងកន្លែងគេនេះបាទអូខេតោះឥឡូវយើងរៀបចំអស់គ្នាបាទអញ្ចឹងគេអនុញ្ញាតឲ្យថតគឺមានតែថតបានតែប៉ុណ្្នឹងឯងចាំមើលសកម្មភាពបាទemotion ពេលដែលយើងជិះហើយបាទមានអារម្មណ៍យ៉ាងម៉េចតោះមិនដែរបងមានអារម្មណ៍មិនដែរបងមើលសក់អត់ឡើងមើលសក់ហ្នឹងមុនជិះក្រោយជិះបាក់សក់ហើយបាទឥឡូវយើងមកមើលរូបយើងទាំងអស់គ្នាតើមុខយើងភីមានអារម្មណ៍ម៉េចបាទនេះហើយចំពោះរូបនេះគឺយើងអាចសុំគេផ្ដិតបាទតែផ្ដិតគឺយើងគិតលុយឯណាជួយអាធាមុខគេយ៉ាប់ហ្នឹងស្អាតមិនដែរបាទមិនដែរបាទមានអារម្មណ៍មិនដែរបាទមានអារម្មណ៍ថាដើរធីងធំធីងធំនឹងធំតែបងចុះមកដើរទៅអាស្ពានគេនៅរៀងអង្គើអង្គើស្មាបវិលមុខតែបាទហ្នឹងវាគេធ្វើឲ្យអង្គើចឹងសោះបាទប្រកងខ្ញុំជីអាវិលនឹងឯងមានប្រកងឯណាជីអូយមួយអីតាតាទៀតតាទៀតជីទៀតដាក់កន្លែងបាញ់ទឹកហ៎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 ហ
ăn bánh nhôm ơi, nhôm phiên hả? បន្ទាប់ពីយើងជិះហាក់ធុតញោមញោមហើយយើងមកជិះហាក់ធម្មធម្មតាវិញសិនបាទនេះនិយាយរួមនៅជាប់គ្នាគឺយើងជិះហាក់ហើយបាទដោយសារតែមករាល់ដងគឺយើងព្យាយាមជិះតែអាណាគោះគោះអាណារន្ធុតញោមញោមបាទរំជួលចិត្តរំជួលអារម្មណ៍អីចឹងអញ្ចឹងយើងមកជិះហាក់ធម្មធម្មតាវិញមើលបាទចង់ណាធម្មតាហ្នឹងគឺវាយ៉ាងម៉េចវិញបាទហើយចង់សាប្របួលប៉ាជិះមើលនេះអានេះស្រួលទេអានេះពូសាក់កំពង់ឆ្នាំង
អូតាយើងជិះសាក្រហមឆ្ងាយនោះហ្នឹងតែនោមតែខ្លាចតែបងក្រោយនោះសាក់ឈប់បាស់ហែសាក់រៀបវិញនោះដើមលើកទី1ហ្នឹងដើមលើកទី1បាស់សាក់ប៉ុណ្ណឹងហើយលើកទី1បាទជិះខ្ញុំសាក់អត់ដែរអត់ដែរមកដល់មិនហ្នឹងឲ្យចាស់ចាស់ហើយមកជិះឥឡូវរូលីឡូរីទូយាបហ្នឹងហ៎មើលនេះតបិតនេះមកអើបាទជិះនេះគឺកំដរអាដាមនេះបាទបញ្ញាសិទ្ធជិះហើយជិះហើយអីសុបជាម្ដងទៀតឡូរីនេះគឺរត់បាបាវត្តបាត់ដំបងមកធ្លាយដល់ស្វាយក៏បានដែរបាទអូមានហើយរយៈពេលដែលទ្រាំតែដល់ហ្នឹងគឺមួយអាទិត្យបាទដល់មួយអាទិត្យទៅដល់គាត់ឯងឆែកសារឡាត់ program ប្រជាប្រងតាមរងរបស់យើងក៏បានមកដល់ហើយកំតាន់កំតាន់បញ្ញសិទ្ធកំតាន់អូភ័យភ័យឯងភ័យឯងភ័យឯងរន្ធត់ញាប់ញ័រអូរភ័យភ័យឯងភ័យភ័យឯងឥឡូវនេះយើងចោះមកវិញហើយទាំងទឹកមុខបាទក្រៀមក្រំដោយសារអត់បានជីកទេបាទគឺគេដេញចោះវិញបាទដោយសារតែអាដាមនេះទូចពេកបាទអញ្ចឹងគេអត់តន់ឲ្យជីទេអញ្ចឹងយើងក៏សម្រេចចិត្តដើរចេញមកវិញមកបាទមិនចាំបាច់ជីទេយើងរកមួយណាដែលសម្រាប់ baby វិញបាទស្រួលជាងជីមួយណាយើងបាទមានកន្លែងលេងកន្លែងជីច្រើនបាទនេះគឺសម្រាប់ក្មេងៗបាទនោះនេះអីក៏សម្រាប់ក្មេងៗដែរThe exit get that. Can you imagine short you didn't get it? Oh, nice. Mean ឱកាសឯណាលើអាកាសហ្នឹងបាទតិចច្រឡំថានៅប៉ារីសនៅអីបាទមែនទេបាទនៅរីឆ្មិនយើងនេះឯងចឹងគឺយើងឡើងទៅកំពូលបាទអ្នកសម្រាប់អ្នកដែលគាត់ចង់មើលបាទ view បាទពីលើទីដល់ខ្ពស់នោះបាទច្រឡំនោះបាទឥឡូវយើងមកជីកបាទទូកណោតម្ដងមើលបាទទូកណោតចុះជំរាលនេះអូបាទកន្លែងដើរចូលឲ្យជីកគេនេះគឺសំណងមែនទេនោះបាទចុះមកបាយទឹកខ្ចាយស្អាតរបស់គេណាបាទ
តាបាទឥឡូវនេះគឺបាទយើងជីចេះអត់មានម៉ាស៊ីននេះទេគឺគេប្រើចរន្តទឹកហ្នឹងហូរទៅបាទទៅរ៉េះរ៉េះយឺតយឺតចឹងហ្នឹងហើយមានចុះចំណោត2 3កន្លះណាហើយបងនេះតោះឥឡូវដល់វេនយើងហើយតោះនេះដល់វេនយើងហើយអូបាទបាទពេលនេះសុភាពនារីក៏បានទៅមុនហើយបាទនៅសុភាពបរោះនៅតាមក្រោយពីអ្នកនេះបាទលើកនេះអត់បាសសក់ទេណាបាសសក់ឯងសើមសក់ទៅអូអត់បាសឯងសើមសក់បាយបាយឥឡូវនេះយើងមកមើលរុកយើងម្ដងទៀតមើលម៉េចវិញមើលចេះឈូតមែនវ៉ាវចាំមើលរុកមីម្ដងមើលយ៉ាងម៉េចអីចឹងសោះតែខ្លាញ់ដែរប៉ែនោះមើលអូសំដែងហ្នឹងខ្ញុំធ្វើឡើងពូអត់រំធត់ឯងអត់រំធត់ទេអូសំដែងទេធ្វើរំធត់អូបាទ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 ចាំមើលតើអាខ្ពស់មួយទៀតមើលចាំមើលសំដែងមែនអត់កុំឲ្យគេអ្នកធ្វើអា ride ហ្នឹងគេខូចចិត្តតែយើងអូយល់យល់អូខេចឹងចឹងចាំខ្ញុំធ្វើរន្ធត់ចាំខ្ញុំសំដែងដើរតន់ជើងចឹងណាណាណាគេទៅតែចាំដែរមិនចាស់ដែរណាបាទនេះគឺរបៀបដូចសេះហោះម៉ូតូហោះហើយនៅស្រុកយើងបាទនេះមិនយើងជិះអាណាទៀតហើយអូឡើងចុះឡើងចុះហ្នឹងឯងតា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 ជិះទៀតឥឡូវនេះយើងមកដល់កន្លែងជីមួយទៀតហើយកំពុងតែដើរចូលទៅហើយនេះបាទឯណាឡាញវេមើលមិនឃើញឡាញមានតែយើងណាអានេះពីពីអ្នកពីអ្នកស្មាស្មាទៅទៀតយ៉ាអេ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 មកណាក់ចាំងចុយមកតាមវិញយើងក៏បានមកដល់ហើយនេះមិនសាតាតែអានឹងមិនវិញបាទសូមមានអ្នកជីអត់សូវរត់ថត់មែនបាទមិនសាមកមើលបាទមិនវិញអូខេ
តាឥឡូវចេញមកវិញហើយមិនដែរមែនមានអារម្មណ៍មិនដែរអារម្មណ៍ល្អនៅនៅជីបានទៀតនៅជីបានទៀតអូខេតោះជីទៀតចឹងតែមិញដូចវាជិះចុះអាកន្លែងនោះចង់បុកដំបូលហ៎ឯងផត់ពោះអាកន្លែងហ្នឹងឯងខ្ញុំអោនក្បាលជិះដូចឯងដែរបាកន្លែងគៀនដំបូលទៀតកោចគឺគឺខ្លាចផងអូយើងយើងច្រឡំមកយើងខ្ពស់ហ៎ខ្ពស់អាកៀងខ្ពស់ហ្នឹងអាកៀងខ្ពស់វាអត់អោនផងបាទនេះគឺជាកន្លែងជិះតុងមកចិនតុងនៅស្រុកនេះគឺបាទនេះគេចងអាលីរុញគ្នាខ្លាំងចឹងបណ្ដោយកម្មមុខទៅគេចងយើងពោកចឹងហើយគឺគេនឹងបាទនេះខ្សែគេនេះបាទនោះបាទគេនឹងយោលខ្លាំងមែនទេបាទចឹងអ្នកតែគាត់ស្មាតដៃល្អគាត់ធម្មតាទេបើមិនជាអ្នករៀងខ្លាចគាត់ស្ញើគាត់ស្រែកដល់កហើយបាទហើយខ្ញុំក៏អត់ដែលហ៊ានជិះដែរតែចង់សាកមើលយើងមើលគាត់ណាបកគោលដងចងខ្សែតុងនេះគឺខ្ពស់សលឹមនេះនេះមកឥឡូវចាំមើលគេយោទាំងអស់គ្នាហើយនេះខ្សែប្រដាប់បជាគេនេះបាទខ្សែទាញគេហ្នឹងគេសាប្រើម៉ាស៊ីនទេបាទអញ្ចឹងគឺគេទាញឲ្យទៅពួរហើយបានគេបលេងមកវិញអត់មានយោលនឹងមនុស្សយើងដូចនៅស្រុកខ្មែរនេះនៅវត្តចោវត្តអីទេបាទអត់មានចងជាប់ដល់អំពិលអីទេបកគោលគេនេះពោះណាតាសាសាបានតាចាំមើលគេតលាក់មកមកអូនេះគេបិទហើយអត់មានមនុស្សជិះហ្នឹងជិះនេះសប្បាយតើបានមើលខ្ពស់បាទបើសិននេះគឺយោងយើងទៅដល់ចុងនោះហើយបាទប្រវល់ដល់20ជុំមកបាទរមុំដល់20ស្លន់ស្លោប្រលឹងប្រលះ4 10ចេញពីខ្លួនដែរហ្នឹងអូបាទអាដំបៅតិចសិនងាយយើងជិះអានោះនេះក៏ត្រោហោះបាទត្រោហោះនេះយឺតៗបាទអត់លឿនផងនេះលក្ខណៈ family មានកូនតូចមានអីចឹងគេចង់លក្ខណៈ slow មើលទេសភាពស្រូបខ្យល់អាកាសបរិសុទ្ធហើយនេះក៏មិនមែនសេះហោះដែរនេះសេះដើរបាទយឺតៗឃ្លានហើយត្រោមើលអីញ៉ាំតិចសិនបាននេះជីងយូរទៅមកទៅមកមុននឹងលកួរមកចិត្តត្រឡប់មកវិញមកជុំអីឡាប់ហ្នឹងអ
បាទឥឡូវយើងបន្តដំណើរទៅទៀតវាយើងជិះមួយនេះបាទគេរួមទៅគេក៏រត់ធត់ញាប់ញ័រដែរមួយនេះបាទនេះទៅងាប់ចំណិលវិល2 3ជុំទៅណាហើយខ្ញុំក៏ធ្លាប់ជិះដែរបាទឆ្នាំមុនធ្លាប់ជិះអាហ្នឹងដែរតោះឥឡូវនេះត្រៀមខ្លួនហើយនៅនេះTwisted Timber នេះតា Let's go ជិះនេះឯងអូខេតាអូវ៉ាវយើងដើរចូលក្នុងបណ្ដោយនេះនោះបាទបន្តទៅជីអានេះមិញហ្នឹងមានអារម្មណ៍មិនដែរដូចងាប់ចងល់ដល់មានអារម្មណ៍ថាស្រកគីឡូហើយចេះស្នាមមិនដែរឡើងក៏ស៊ូបានមិនទឹកទៀតនេះអូខ្ញុំគិតចឹងដែរខ្ញុំមិញហ្នឹងភ័យឡើងមើលសេះចឹងអីវិញគិតថានេះដូចធម្មតាទេចូលសាកមើលដល់កបាទនេះធ្ងន់យ៉ាងលឹកមុនទៀតនេះហើយយើងជីអានេះនេះទាញចុះទាញឡើងនេះជីអានេះជីចូលបែរនោះជីអានេះកាប់ខ្លួនអត់ទៀតបាទជីះទៀតជីះទៀតបាទជ្រុលតែមកលេងគឺជីះមិនឈប់នេះចូលមកកន្លែងទៀតចេញពីមកកន្លែងចូលមកកន្លែងទៀតបាទនេះមើលទៅដូចមិនសូវព្រឺព្រួយទេគាត់តែវាទាញចុះទាញឡើងបាទនេះឆ្វេងស្ដាំឆ្វេងស្ដាំចាំឡាញទៀតហើយបាទស្អាតអីទេឡាញនៅនេះអត់សមមានមនុស្សលឿនដែរទេមកសំសភាមិញហ្នឹងអារម្មណ៍មិនដែរជិះមុនហ្នឹងមិញហ្នឹងអូសាហាវអ่ะលមួលហើយមកជុំតែតង់គេលឿនខ្ញុំមិនអត់ពេលវាចេះមានអារម្មណ៍ថាដូចជីសាច់ខ្ញុំមិនចង់ទប់តកទៅខ្លាចបាក់កមុនហ្នឹងថាអត់ស្រែកទេខ្ជិលស្អកកដល់ពេលមើលទៅអត់ស្រែកកយើងគេទៀតអត់ស្រែកមិនកើតប្រហោងពោះហើយហ្នឹងស្នាទៀសម្រាឲ្យស្នាបាទតោះបន្តដំណើរទៅមុខទៀតយើងបាទឥឡូវនេះដល់វេនយើងហើយបាទនេះបាទមកប្រងគេ4នាក់អញ្ចឹងយើងបបែកគ្នាបាទទៅហើយតោះធៀអូខេអញមិនដែរនេះអត់អីណាអីនេះសុបាយសុបាយតែចាំមើលរូបអត់អីទេសบายដោយសារនេះនេះវាអត់ពោះអត់កលាប់អត់អីទេតាទៅវិញទៅរកជីអីផ្សេងទៀតអូខេ
បាទអូយរូបខេនោះគេខ្ជូតរហូតបដហើយណាវាស្នាបាទឥឡូវយើងមកដល់ទីតាំងដែលយើងចង់មកហើយបាទនិយាយរួមគោដៅមកគឺមកកន្លែងហ្នឹងឯងគឺយើងនឹងមកជិះបាទ The highest roller coaster in Kinsmanian បាទបាទនេះគឺជាផ្លូវ roller coaster បាទថ្មីបាទគេទៅនៅនឹងកសាងទេហើយគេនឹងបាទសម្ពោធបើកជាផ្លូវការឲ្យយើងជិះនៅឆ្នាំ2025នេះបាទមើលទៅគឺអូខ្ពស់ហើយវែងមែនទែនបាទអញ្ចឹងយើងក៏បន្តដំណើរទៅបាទជិះថាខ្ពស់ជាងគេបាទឃើញពីចម្ងាយហើយគឺខ្ពស់មែនទែនយារុំក៏ម្ដងមកគឺមកជិះអាហ្នឹងឯងបាទចង់សាមើលគេថាអាហ្នឹងគឺគេថាថាតក់ស្លុតជាងគេអញ្ចឹងចង់ដឹងថាវាយ៉ាងម៉េចវិញស្គាល់ជាតិបាទបាទនេះគាត់ឃើញពីចម្ងាយហ្នឹងគឺពលឹងពលះ4 10ចូលក្នុងខ្លួនសិនគឺខ្ពស់មែនទែននេះ Babe the last one okay okay no I'm not doing that why?អានេះណោហើយចាប់ពីនេះទៅ4ហ្នឹងពីអីកំពុងចានណែចាប់អូនចាប់បាត់ហើយកំពុងចានណែអូគាត់គាត់តែឃើញកំពស់លីបចានណាបណ្ដោយអូបូបាទនេះឯងគឺខ្ពស់ជាងគេអូហូមើលទៅគឺវែងមែនទែនបាទជីកគឺព្រឺព្រួចហើយគឺយូរទៀតបាទគាត់នឹងឃើញខ្ពស់អូហូប្រជិះ3ដុល្លារបាទឥឡូវនេះបានសាកល្បងរួយហើយជីករួយហើយបាទគឺថាខ្ញុំរៀងល្ងិតបុកបន្តិចតែអត់អីទេបាទអាចគ្រប់គ្រងស្ថានភាពបានរៀងបាយ7ពេកភ្លឺភ្លឺបន្តទៅជីកហើយមានអារម្មណ៍មិនណាសំភារហ្នឹងមានអារម្មណ៍ថាដូចចង់ទៅហើយថ្មជីវិតមិនអីទេមិនសាកថ្មជីវិតទេចង់ទៅហើយថ្មអកបដល់ដល់ឡើងក្រហមលុបផ្លែបផ្លែដល់ពេលឡើងមកពងហុនអានេះវាបនគេថាតតែ 15% ទៀតឯងចេះឆ្ងល់តែមេភ្លឺទេចេះមិនងឹតឈឹងចឹងឯងឆ្ងល់ចឹងណូធៀបថាតទីមកណូ
តាតាតាយើងទៀតឥឡូវបន្តដំណើរជិះទៀតឬក៏ទៅផ្ទះឥឡូវអោឲ្យមើលបើសិនពោះមែនតើមើលមកក្រោមឡើងស្ញើបមែនតើហើយតលាក់មកតហឹងមកមើលដល់កទៅនោះអានេះគេគិតថាអូអត់ទេវល់មកហើយទៅបីចូលកៅអីអីដល់កាន់តាអូបីញ៉ាំបីមិនដឹងសើចដែរសុបាយចិត្តរឿងអីនោះដែរមកចូលមកហើយអាហើយតាតាតាយើងជិះទីទៀតបន្តទៅជាអាខ្ពស់នោះហើយគឺយើងជិះអាផ្សេងនឹងតែអូខេហើយព្រោះអស់ភ័យហ្នឹងមិនចាភ័យហើយឯងគិតអស់ខ្យល់គាត់អស់ខ្យល់ឯងគាត់ចិត្តទេឥឡូវបាក់ហើយគាត់ចិត្តទេនេះឯងនេះអេអានេះក៏មិនធម្មតាដែរមើលតែផ្លូវហ្នឹងឯងវងបាត់បែនកាច់កងចង្ងាប់ចង្ងល់ពេញតែហ្នឹងនោះអឺនេះសម្បីតែផ្លូវដើរហ្នឹងក៏មិនធម្មតាដែរនេះគួរឲ្យខ្លាចមើលទឹកខាងក្រោមនេះស្អាតទឹកនោមកតោនោមកមែននេះលេចមិនតែណាអេចាំចឹងហើយដាក់សាវពុះពេកភ័យចាំហោះនេះចែចែចាំទប់ប្រាជីទូកហ្នឹងទៅសាវថាតឡាថានេះចាំទៅទៅវិញសាំប្រលេងទៅដល់អីយ៉ាថាមួយមិនអត់អីតែនេះអត់មានឡាញយើងដើរចូលជិះទៅដល់នេះមិនណយប្រមាណទេមើលទៅកាច់ຕົងហុងបាត់បែនBye-bye.
à lâu bên dương có bán mà đo hai ú prang si mấy trăm bạc có chụp prang này si sao sai tâm đô sẽ bái prang mới tàu ắt ắt đo đo sai của bát nó tiền mày tránh à ta hát ấy à này nữa mới tới slow slow thầm đá tới dừng yeah dừng lúc đó cọp ấy ờ xem anh ta mà lang nữa đây miền đằng đó cắt công bắt men nữa đây ta bên dưới này bên dưới này rồi nhàng lơ xong ê smart ta ọt phí và phí bọc kê mến mà dứt đấy bên đây về đâm cái ba đâm đôn chẳng ngập chẳng ngập là hốt mà đâu về chẳng phí bọc kê đấy mình ăn mán ấy mà mồm ta mồm mà sắp bắt ơi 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 mà anaconda à nơi xa tao việc cắt công chẳng á morning đã 15% à lấy với đạn nó sao 15% tao tiếp chết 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 lật đấy nè chết lật đấy chết lật đấy 15% nó bao lan tập thế hai chân dương đầm nai cầm san dương ngày nay không miền là phân năng ai từ lập tập theo vĩnh và dương từ tinh mà hô tinh mà há thì sẽ chạy xem xế nhắm hari chung mong phun chung sapada thì ok và ok bạn chân ở mong pram đập phẩm bay tì ấy mà là mua mấy và ta let's go mà ba có quạt mà ba quạt mơ baby full mà một ngày này quạt tia tập tia với nhé này bạn mà một đá ai nấu chi hay biết mà nó hay lên cổng mà ta tập tia tập tia chạm bên lái từ đó chi vậy không ngon với bạn sợ